ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូបង្រៀនរបស់ MaxLearning ហើយថ្ងៃនេះខ្ញុំសូមលើកយកចំណុចវេយ្យាករណ៍មួយទៀតដើម្បីមកបង្ហាញទាំងអស់គ្នាគឺ pronouns ដែលយើងបកប្រែថាសព្វនាមជាភាសាខ្មែរតើសព្វនាមមានប្រមាណប្រភេទក្នុងភាសាអង់គ្លេសហើយយើងប្រើប្រាស់សព្វនាមហ្នឹងដើម្បីអ្វីបើអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងតាមដានវីដេអូនេះទាំងអស់គ្នាបើអញ្ចឹងខ្ញុំសូម start with what are pronouns តើសព្វនាមគឺជាអ្វី Pronouns are words that take place of noun អញ្ចឹងសព្វនាមហ្នឹងយើងប្រើប្រាស់ដើម្បីជំនួសឲ្យនាម why ថាហេតុអ្វី to make it less repetitive and awkward ដើម្បីកុំឲ្យវាច្រំដែរហើយនឹងឆ្គងច្រំដែរហើយនឹងឆ្គងយ៉ាងដូចម្ដេចក្នុងនេះខ្ញុំមានឧទាហរណ៍មួយ Purika is active and Purika is also cute អញ្ចឹងក្នុងប្រយោគមួយហ្នឹងខ្ញុំប្រើឈ្មោះ Purika ហ្នឹងដល់ទៅ2ដងអញ្ចឹងប្រយោគមួយខ្ញុំប្រើឈ្មោះ Purika 2ចុះបើឧទាហរណ៍ខ្ញុំមានប្រយោគ2 3ខ្ញុំប្រើឈ្មោះរហូតទៅអ្នកដែលស្ដាប់ហ្នឹងគាត់មានអារម្មណ៍ថាច្រំដែរអញ្ចឹងនេះគឺជាពេលដែល pronoun ហ្នឹងត្រូវបានគេប្រើដើម្បីកុំឲ្យវាច្រំដែរអញ្ចឹងពេកព្រោះអីគេអាចសាំហើយគេអត់ interested អញ្ចឹងក្នុងនេះខ្ញុំប្រើ Purika is active and she is also cute អញ្ចឹងខ្ញុំប្រើ pronoun she ដើម្បីជំនួសឲ្យ Purika អញ្ចឹងប្រយោគហ្នឹងយើងមើលទៅវា good វាល្អហើយអត់ច្រំដែរទៀតដល់ពេលឧទាហរណ៍ទី2បុប្ផា likes Dara បន្ទាប់មក she talks to him every morning បុប្ផាគាត់ចូលចិត្ត Dara នាងនិយាយទៅកាន់គាត់ជារៀងរាល់ព្រឹកអញ្ចឹងកន្លែងនេះខ្ញុំប្រើ pronoun she ជំនួសឲ្យបុប្ផាហើយ him ជំនួសឲ្យ Dara អញ្ចឹង again ប្រសិនបើខ្ញុំអត់ប្រើ pronoun ទេខ្ញុំត្រូវដាក់បុប្ផាកន្លែងនេះហើយ Dara កន្លែងនេះដដែលអញ្ចឹងវានៅតែច្រំដែរដដែលអញ្ចឹងអាគោលដៅនៃ pronoun ដែលយើងប្រើហ្នឹងគឺមានតែមួយគត់គឺដើម្បីកុំឲ្យវាច្រំដែរហើយកុំឲ្យឆ្គងទៀតប្រយោគដែលយើងនិយាយមកបាទអញ្ចឹងចំណុចបន្ទាប់ខ្ញុំសូមនិយាយអំពីប្រភេទនៃ pronoun វិញបាទអញ្ចឹងបើយើងនិយាយពីប្រភេទគឺវាមានច្រើនណាស់បាទនេះខ្ញុំយកចេញពី website មកទេគឺប្រភេទនៃ pronoun នៅក្នុងភាសាអង់គ្លេសក្នុងនេះវាមាន personal pronouns demonstrative interrogative relative indefinite pronoun reflexive and intensive pronoun reciprocal pronoun អញ្ចឹងបើសិនជាយើងរៀនអានេះទាំងអស់គឺវាច្រើនមែនតើហើយវាត្រូវការចំណាយពេលច្រើនបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមលើកយកតែ4ទេដើម្បីមកបង្ហាញដល់អ្នកនរគ្នាដែលវាជាមូលដ្ឋានគ្រឹះនៃវេយ្យាករណ៍ភាសាអង់គ្លេសផងដែរអញ្ចឹងក្នុងនេះខ្ញុំមាន subject pronoun object pronouns possessive adjective ហើយនិង possessive pronoun អាហ្នឹងគឺpopular ជាងគេបាទ subject pronoun យើងមាន I you we they he she it អញ្ចឹងអាហ្នឹងយើងដឹងហើយនៅពេលយើងប្រើ subject យើងបើសិនជានាមហ្នឹងជា subject យើងប្រើ pronoun នេះមកជំនួសប៉ុន្តែបើសិនជានាមហ្នឹងវាដើរតួជា object គឺយើងត្រូវប្រើ object pronoun អញ្ចឹង object pronoun របស់ I គឺ me you គឺ you ដដែល we ទៅជា us they ទៅជា them he ទៅជា him she ទៅជា her ហើយ it នៅតែ it ដដែលអញ្ចឹងបើសិនបើនាមហ្នឹងជា object យើងប្រើខាងនេះវិញហើយមួយទៀត possessive adjective ហើយនឹង possessive pronoun ពីរហ្នឹងវា link គ្នាដោយសារនៅពេលដែលយើងប្រើ possessive adjective គឺនៅពីក្រោយវាយើងត្រូវប្រើ noun ប៉ុន្តែបើយើងប្រើ possessive pronoun យើងមិនចាំបាច់ប្រើ noun នៅពីក្រោយទេអញ្ចឹង possessive adjective យើងមាន my your our their his her ហើយនឹង its ដល់ពេល possessive pronoun my ទៅជា mine your ទៅជា yours our ទៅជា ours theirs his hers ហើយ its គឺអត់មានទេ possessive pronoun របស់ it បើអញ្ចឹងយើងក៏លេខទៅមើលឧទាហរណ៍វិញ This is Jack he is my brother អញ្ចឹង he ឡើងនេះដើរតួជា subject អញ្ចឹងយើងយក pronoun he មក subject pronoun he I don't think you have met him អញ្ចឹងដោយសារ met him កន្លែងនេះវាដើរតួជា object អញ្ចឹងយើងអត់អាចដាក់ he នេះយកមកដាក់នេះបានទេយើងត្រូវយក object pronoun យកមកដាក់អញ្ចឹង object pronoun របស់ he គឺ him បាទអញ្ចឹងយើងមើលឧទាហរណ៍ទី2 These are not my books អញ្ចឹង my នេះជា possessive adjective អញ្ចឹងដូចខ្ញុំនិយាយពីលើអញ្ចឹងនៅពេលយើងប្រើ possessive adjective យើងត្រូវប្រើ noun នៅពីក្រោយវាអញ្ចឹង my books
ដល់ពេល they are theirs អញ្ចឹងនេះគឺជាសៀវភៅរបស់ពួកគាត់អញ្ចឹងខ្ញុំប្រើ possessive pronoun តែម្ដងខ្ញុំមិនចាំបាច់និយាយថា they are their books ទៀតទេខ្ញុំថា they are theirs ក៏បានដែរអញ្ចឹងនៅពេលដែលយើងប្រើ pronoun នៅក្នុងប្រយោគរបស់យើងវាធ្វើឲ្យប្រយោគរបស់យើងមិនចំដែរហើយមិនមានភាពឆ្គងទៀតបាទអញ្ចឹងសរុបមកវិញគោលដៅនៃការប្រើប្រាស់ pronoun គឺមានតែប៉ុណ្្នឹងឯងដើម្បីកុំឲ្យចំដែរហើយនឹងកុំឲ្យឆ្គងធ្វើឲ្យប្រយោគយើងស្ដាប់មកវា natural ហើយ interesting វាគួរឲ្យចាប់អារម្មណ៍ទៀតអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ច្បាស់ពី pronoun អា4មិញហ្នឹងអា pronoun ផ្សេងទៀតយើងនឹងនិយាយគ្នានៅវីដេអូក្រោយៗទៀតអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់អា4ហ្នឹងសិនវាជាមូលដ្ឋានគ្រឹះនៃវេយ្យាករណ៍ហើយសូមអរគុណនៅរាល់ការតាមដានវីដេអូនេះពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ